អ្នកទាំងអស់គ្នាវ័យ63ឆ្នាំប៉ុន្តែមើលស្បែករបស់គាត់គឺតឹងណែនមែនតើតែអាចកំបាំងរបស់គាត់គឺគាត់ញ៉ាំភេសជ្ជៈជំនួយពីខាងក្នុងអ្នកទាំងអស់គ្នាថ្ងៃនេះគឺខ្ញុំមកចែករំលែកអ្នកទាំងអស់គ្នាហ្មងដែលគ្រឿងផ្សំគឺមានតែ3មុខអ្នកទាំងអស់គ្នាមានជាមួយនឹងក្រូចការ៉ុតបូករួមជាមួយនឹងមើមយ៉េនតែផ្លែការ៉ុតគឺវាមានជាមួយនឹងសារជាតិវីតាមីន A ខ្ពស់ដែលវាជួយការពារស្បែករបស់យើងក៏ដូចជាធ្វើឲ្យស្បែករបស់យើងមានសុខភាពល្អក្រូចគឺវាមានសារជាតិវីតាមីន C ខ្ពស់ដែលជួយ boost នៃសារជាតិ collagen ដែលធ្វើឲ្យស្បែករបស់យើងក្មេងជាងវ័យហើយក៏ជួយធ្វើឲ្យប្រព័ន្ធភាពស៊ាំរបស់យើងរឹងមាំថែមទៀតអ្នកទាំងអស់គ្នាមើមយ៉ែនគឺវាជួយឲ្យចរន្តឈាមរបស់យើងនឹងគឺមានលក្ខណៈប្រសើរឡើងដែលជួយធ្វើឲ្យស្បែករបស់យើងភ្លឺថ្លាចេញពីខាងក្នុងហ្មងអ្នកទាំងអស់គ្នាអញ្ចឹងបងបងដែលចង់បានស្បែកភ្លឺថ្លាចេញពីខាងក្នុងចង់ឲ្យសម្រស់យើងក្មេងជាងវ័យដូចនារីកូរ៉េកុំភ្លេចធ្វើសាកញ៉ាំទាំងអស់គ្នាអ្នកទាំងអស់គ្នាដែលគ្រឿងផ្សំគឺងាយរកមែនតែនហ្មងចង់បានប្រសិទ្ធភាពខ្ពស់អ្នកទាំងអស់គ្នាកុំភ្លេចធ្វើញ៉ាំជាប្រចាំថ្ងៃដើម្បីទទួលបានជាមួយស្បែកដែលភ្លឺថ្លាក្មេងជាងវ័យចេញពីខាងក្នុងហ្មងអ្នកទាំងអស់គ្នាចង់បង្កើតភេសជ្ជៈជំនួយស្បែកស្អាតប៉ុន្តែអត់ដឹងថាដាក់គ្រឿងផ្សំបែបណាគ្រឿងផ្សំនឹងជួយទៅលើបញ្ហាគេខ្លះអ្នកទាំងអស់គ្នាអាចរើសយកជាមួយសភៅ smoothie របស់យើងបានដែលមានរូបមន្តសម្បូរបែបខ្លាំងមែនទែនអ្នកទាំងអស់គ្នានៅពេលដែលយើងមានសភៅគឺងាយស្រួលមែនទែនយើងចង់បានរូបមន្តមួយណាយើងបើកទៅទំព័រមួយហ្នឹងយើងអនុវត្តធ្វើហ្មងអ្នកទាំងអស់គ្នាសម្រាប់បងបងដែលចូលចិត្តញ៉ាំជាមួយបន្លែផ្លែឈើចូលចិត្តញ៉ាំបន្លែផ្លែឈើចម្រុះមុខបងបងអាចរើសយកជាមួយសភៅ smoothie របស់យើងបាន។